វិន័យបិដកវិដកលេខ4ទំព័រទី321វគ្គទី313សិក្ខាបទទី4នៃសហធម្មកវគ្គនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសនទេនសម្មយានពុទ្ធោភគវិសាវតិយံវិហរតិចេតវនេអនាថបនិកាសារមេទេនខោបនសម្មយានចាបកិយាភិក្ខុកុពិតាអនាតមនាសាទរសវកិយានังភិក្ខុនังបហារំទេនិតេរោតានិភិក្ខុអេវមិហង សុគេសតំ ហេ អាវុសោ រោទថាតិ អិមេ អាវុសោ ចាបកិយាភិក្ខុកុពិតាអនាតមនាអមហាកាំងបហារំទេនតេតិយេតេភិក្ខុអបិឆាបេតេអុជាយន្តិខិយន្តិវិបាចេនតិកថាហេនិយមឆាបកិយាភិក្ខុកុពិតាអនាតមនាភិក្ខុនាងបហារង្ទាសន្តិតិបេសច្ចង្គរតំហេភិក្ខវេកុពិតាអនាតមនាភិក្ខុនាងបហារង្ទិថាតិសច្ចង្គភគវិតិវិករហេពុទ្ធោภควิยกถังเหติยมตมเหมโมคปุริสากุปิตาอนาตมนาภิกขุนังปหารังเตสัทธเนตังโมคปุริสังอัปปสันนานังวิอัปปสาติยัปปสันนานังวิอัพยโยภิยวิยเปมเอวังจะปนภิกขเวอิมังสิกขาปะเตังโอติสัยยะทโยปนภิกขภิกขสกุปิตํอนาตมนาปหารังตตัยยปัจจติยันติสมัยนุงประปุตตมีนประภิกขาก้องนวัตเจตปุญរបអនាថាបណ្ឌិកសេដ្ឋីជាក្រុងសាវត្ថីគ្រានោះឯងពួចាបគីភិក្ខុក្រោតខឹងហើយប្រហាដល់ពួកសាទរសវគិយភិក្ខុភិក្ខុមានពួក17សាទរសវគិយភិក្ខុទាំងនោះនាំគ្នាស្រែកយំភិក្ខុទាំងឡាយបានសួរយ៉ាងនេះថាម្រាលអាវុសោមអ្នកទាំងឡាយហេតុអ្វីបានជាយំពួកសាទរសវគិយភិក្ខុឆ្លើយថាម្រាលអាវុសោមពួកចាបគីភិក្ខុទាំងនេះក្រោតខឹងបានហើយប្រហារដល់ពួកយើងភិក្ខុទាំងឡាយណា
មានសេចក្តីប្រាថ្នាតៃលៈភិក្ខុទាំងឡាយនោះពលទោតេដៀលបន្តបង្អាបថាពួកចាបកេភិក្ខុមិនគួរនឹងក្រោតខឹងហើយទៅប្រហាភិក្ខុទាំងឡាយសោះលាប្រដមានប្រភាត្រាសួរថាមនីលភិក្ខុទាំងឡាយលើឋានៈទាំងឡាយក្រោតខឹងហើយនាំគ្នាប្រហាភិក្ខុទាំងឡាយពិតមែនឬពួកចាបកេភិក្ខុក្រាបទូលថាសូមទ្រង់ព្រមេត្តាប្រោសបាទមែនប្រពុតដ៏មានប្រភាកទ្រង់តែដៀលថាមនីលមោឃបុរសទាំងឡាយពួកអ្នកឯងមិនគួរនឹងក្រោតខឹងហើយនាំគ្នាប្រហាភិក្ខុទាំងឡាយទេមនីលមោឃបុរសទាំងឡាយអំពើនាងមិននាំឲ្យជ្រះថ្លាដល់ពួកជនដែលមិនទាន់ជ្រះថ្លាឬនាំពួកជនដែលជ្រះថ្លាហើយឲ្យរងរត់ទៅជ្រះថ្លាឡើងទេលាមនីលភិក្ខុទាំងឡាយណទាំងឡាយក៏បីសំដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុណាមួយក្រោតខឹងហើយឲ្យប្រហាដល់ភិក្ខុផងគ្នាភិក្ខុនោះត្រូវអាបត្តិបាចិត្តិយយោបនាតិយោយាតិសោពេភិក្ខុតេអយ៉ាងអិមាស្មង្អថេអថាបេតោភិក្ខុតេភិក្ខុសាតេអញ្ញាសង្ឃភិក្ខុសកុបេតោអនាតមនោតេអនភិរដ្ឋោអតចតោកលជាតោបហារង្គតេយាតិកាយេនវិកាយាបដិបដ្ឋេនវិនេសាគិយេនវិអន្តមសាឧបលបតេនបិបហារង្គតេតេអបតិបាចតិយាសង្ឃត្រង់ពាក្យថាភិក្ខុណាមួយមានសេចក្តីដូចគ្នាក្នុងសិក្ខាបទទី1នៃបរាជកានពាក្យថាដល់ភិក្ខុផងគ្នាគឺដល់ភិក្ខុដតីពាក្យថាក្រោតខឹងសេចក្តីថាមានចិត្តមិនត្រេកអរមានចិត្តគុំគួនមានចិត្តរឹងតឹងពាក្យថាឲ្យប្រហាគឺឲ្យប្រហាដោយកាយក្តីដោយវត្ថុជាប់នឹងកាយក្តីដោយវត្ថុសម្រាប់ចោលក្តីដោយហើយទៅសូមបីទៅដោយស្លឹកប្រលិតភិក្ខុនោះត្រូវអាបត្តិបាចិត្តិយឧបសម្បនេឧបសម្បនសាញ្ញៃកុបិតោអនាតមនោបហារង្គតេតេអបតិបាចតិយាសឧបសម្បនេវេមតិកោកុបិតោអនាតមនោបហារង្គតេតេអបតិបាចតិយាសឧបសម្បនេអនុបសម្បនសញ្ញៃកុបិតោអនាតមនោបហារង្គតេតេអបតិបាចតិយាសអនុបសម្បនាសកុបិតោអ
អនាតមនោបហារង្តេតេអបតិតោកដាសអនុបសម្បានេឧបសម្បានសញ្ញៃអបតិតោកដាសអនុបសម្បានេវេមតិកោអបតិតោកដាសអនុបសម្បានេអនុបសម្បានសញ្ញៃអបតិតោកដាសង ឧបសម្បានបានដល់ភិក្ខុភិក្ខុសំគាល់ថាឧបសម្បានឲ្យក្រោតខឹងឲ្យប្រហាត្រូវអបាទបាចតិយាឧបសម្បានភិក្ខុមានសេចក្តីសង្ស័យឲ្យក្រោតខឹងឲ្យប្រហាត្រូវអបាទបាចតិយាឧបសម្បានភិក្ខុសំគាល់ថាអនុបសម្បានបានដល់ជួនមិនមែនភិក្ខុហើយក្រោតខឹងឲ្យប្រហាត្រូវអបាទបាចតិយាភិក្ខុក្រោតខឹងហើយឲ្យប្រហាដល់អនុបសម្បានត្រូវអបាទទោកតអនុបសម្បានភិក្ខុសំគាល់ថាឧបសម្បានត្រូវអបាទទោកតអនុបសម្បានភិក្ខុមានសេចក្តីសង្ស័យហើយឲ្យប្រហាត្រូវអបាទទោកតអនុបសម្បានភិក្ខុសំគាល់ថាអនុបសម្បានត្រូវអបាទទោកតអនាបាតិកេនចិវិហេតិយមេនោមោខាថបយោបហារង្តេតិឧបមាតកាសអតិកម្មិកាសតិចតុទ្ធសេខាបទាំងនតិតាំងវិរៈដែលមិនត្រូវអបាទក្នុងសិក្ខាបទនេះមាន3យ៉ាងគឺភិក្ខុដែលជួនណាមួយបៀតបៀនហើយមានសេចក្តីប្រាថ្នាដើម្បីនឹងឲ្យរួចខ្លួនក៏ប្រហារទៅវិញមួយភិក្ខុជួតមួយភិក្ខុដើមបញ្ញត្តិមួយចប់សិក្ខាបទទី4នៃសហធម្មកវគ្គ